Vì vô hơi, cửa xa mùi ní, ở bốc chân nạ rơ ếch chài, còn chìa càm có cà rí, rộng chạc, bàn xóm công nất khía, bà là bách cho bọc bạc nạ đọt tí, chùm nôn đập mơ nô la, trời à bút hát chập bình chun từ tô la cả. Cảm hôn OS River Marketing Cambodia, xâm phó, xa có phép, ổ đám mơ phép. Tìm vơ mịch xì, mình chạc, mình lếp, mình vét cắt. ក្រោយពីថ្ងៃទី21ខែកុម្ភៈឆ្នាំ2022កំពុងសមត្ថកិច្ចពេអឹមបានបញ្ជូនខ្លួនជនសង្ស័យ3នាក់ទៅកាន់តុលាការដែលជាប់ពាក់ព័ន្ធក្នុងអំពើឆបោក្លែងបន្លំឯកសារសាធារណៈនិងប្រព្រឹត្តឯកសារក្លែងក្រុមរូបភាពសមគំនិតគ្នាខ្ចីប្រាក់អ្នកដតីចំនួន10ដុល្លារមិនសងថែមទាំងដាក់តម្កល់ឯកសារក្លែងទៀតផងជនសង្ស័យ3នាក់មានដូចជាឈ្មោះ វ៉ាន់សុខុនអាយុ58ឆ្នាំមុខរបររើសអេតចាយទី2ឈ្មោះជុំណារីអាយុ48ឆ្នាំទី3ឈ្មោះទួនរស្មីអាយុ21ឆ្នាំកម្មការនីរោងចក្រសំណុំរឿងខាងលើនេះស្ថិតនៅលើដៃលោកមុតដារាព្រះរាជអញ្ញារងនៃអាយកាអមសាលារំបងរាជធានីភ្នំពេញបើការស៊ើបសួរ នឹងក្រោយពីសាកសួររួចតំណាងអាយកាបានធ្វើការចោតប្រកាន់ជនសង្ស័យទាំង3នាក់ជាផ្លូវការនិងបានចាត់បញ្ជូនទៅចៅក្រមស៊ើបសួរសម្រាប់ឃុំខ្លួនដាក់ពន្ធនាគារជាបណ្ដោះអាសន្នតាមប្រភពព័ត៌មានបានឲ្យដឹងថាដើមបណ្ដឹងគឺមានឈ្មោះហៀងស្រីរតន៍ក្នុងពាក្យបណ្ដឹងបានបញ្ជាក់ថាលើកទី1ប្រព្រឹត្តកាលពីថ្ងៃទី9ខែកុម្ភៈឆ្នាំ2022មានមនុស្សមួយក្រុមប្តីប្រពន្ធ រួមទាំងជនសង្ស័យ3នាក់ខាងលើផងបានសមគំនិតគ្នាជាចង្កោមទៅខ្ចីប្រាក់ពីស្រីរតន៍ចំនួន10ម៉ឺនដុល្លារអាមេរិកដោយបានដាក់ឯកសារឡងរឹងក្លែងក្លាយមានទីតាំងស្ថិតនៅភូមិចំរើនផលសង្កាត់បឹងចំពុនខណ្ឌមានជ័យរាជធានីភ្នំពេញរួមអត្តសញ្ញាណប័ណ្ណនិងសៀវភៅស្នាក់នៅតំកល់ឲ្យស្រីរតន៍ដើម្បីមានការជឿទុកចិត្តលើកទី2នៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2022 មនុស្សដតដែលនោះបានបង្កើតក្រុមមួយថ្មីទៀតទៅខ្ចីប្រាក់ពីជនរងគ្រោះចំនួន 300,000 ដុល្លារសហរដ្ឋអាមេរិក ដោយបានយកឯកសារវិញ្ញាបនបត្រតម្កល់ម្ចាស់អចលនទ្រព្យមួយទៀតទៅដាក់តម្កល់បន្ថែមប៉ុន្តែពេលលើកទី2នេះដោយសារទំហំទឹកប្រាក់ពុះពេកសេរីរដ្ឋក៏បានសុំចុះបន្ទុកនៅក្រសួងដែនដីនគរូបនីយកម្មនិងសំណងតែក្រុមនោះមិនព្រមឲ្យទេដូច្នេះក៏មានការសង្ស័យឈានទៅ ឆែកមើលឯកសារពាក់ព័ន្ធនៅក្រសួងដែនដីនគររូបនីយកម្មទើបដឹងថាឯកសារទាំងអស់សុទ្ធតែคล้ายៗដើម្បីคล้ายបន្លំខ្ចីប្រាក់ដោយដឹងថាទង្វើជនសង្ស័យមួយក្រុមនោះមានគំនិតទុច្ចរិតហើយនោះទើប នៅថ្ងៃទី17ខែកុម្ភៈជនរងគ្រោះបានណាត់ជួបពួកគេនៅផ្ទះដើម្បីធ្វើឯកសារប្រគល់ប្រាក់តែជនរងគ្រោះក៏បានប្តឹងសមត្ថកិច្ចរួចហើយដែលឲ្យជួយធ្វើអន្តរាគមន៍ចាប់ខ្លួនជនសង្ស័យយកទៅអនុវត្តតាមច្បាប់ដោយមានឈ្មោះ3នាក់ខាងលើឪពុកជាអ្នករើសអេតចាយកូននិងអ្នកសមគំនិតជាកម្មករកម្មការនីចំណែកបពួកមួយចំនួនទៀតកំពុងកិច្ចខ្លួន តែទោះជាយ៉ាងនេះក្តីមតិបានលើកឡើងថាជនរងគ្រោះបានខាតបង់អស់ប្រាក់ចំនួន10ម៉ឺនដុល្លារត្រូវចុបបាច់កយកអីមកវិញបើពួកគាត់សុទ្ធតែមានមុខរបរជាអ្នករើសអេតចាយនិងកម្មករកម្មការនីបែបនេះ